ជរាបសួរបងប្អូនបាទដល់បងប្អូនដែលមានបញ្ហាជាមួយនឹងប្រភេទគោក្លុកណាបាទក្លុកជីក្លុកចំណីឬក៏ក្លុកម្សៅណាបាទអញ្ចឹងសម្រាប់ប្រភេទ25គីឡូនេះគឺមានបញ្ហាជាមួយនឹងបដាណាបងប្អូនមានបញ្ហាជាប់គាំងជាមួយនឹងធ្មេញបាទអញ្ចឹងពីគាត់ខាងក្នុងពេញថ្មីគឺគាត់យកមកឲ្យជួសជុលហើយចាក់របងឡើងថ្មីណាតេស្តឡើងថ្មីដើម្បីឲ្យដំណើរការបាទហើយអញ្ចឹងគាត់ធ្វើការសាក់លបងជាមួយនឹងជីដែលប្រភេទជីវាអាចគោអាចមន់ដីភក់បាទសម្រាប់ប្រភេទបងប្អូនដូចជីបោះឬក៏ជីដំណាំផ្សេងៗណាបាទអញ្ចឹងប្រភេទខ្នាតគោក្លុក25គីឡូនេះគឺយើងអាចដាក់ម្ដងបាន25គីឡូបាទសម្រាប់បងប្អូនដែលមានបញ្ហាចង់ជួសជុលក៏បានសម្រាប់បងប្អូនដែលចង់បានទិញថ្មីណាបាទសម្រាប់បងប្អូនចង់ទិញថ្មីខាងខ្ញុំក៏មានផ្គត់ផ្គង់ជូនបងប្អូនដូចគ្នាណាសម្រាប់ប្រភេទគោក្លុក ខ្នាតអ៊ីណុកនេះខ្នាត25គីឡូបាទខ្នាត25គីឡូសម្រាប់សម្រាប់បងប្អូនដែលមានតម្រូវការចង់ប្រើប្រាស់ជាមួយនឹងខ្នាតហ្នឹងណាបាទសម្រាប់ខ្នាតហ្នឹងគឺយើងបញ្ជាបានទាំងសងខាងណាបងប្អូនទៅស្ដាំក៏បានទៅឆ្វេងក៏បានឧទាហរណ៍ដូចខាងនេះគឺជាវាទៅស្ដាំណាបើយើងកាច់ពាក់កណ្ដាលមកប៉ុណ្ណឹងគឺវា stop ដល់ពេលយើងចង់ដំណើរការទៀតបាទគឺវាមកឆ្វេងវិញណាបាទវាមកឆ្វេងវិញគឺវាដំណើរការបានសងខាងបាទសម្រាប់បងប្អូនដែលមានតម្រូវការចង់ក្លុកចំណីឬក៏លាយចំណីលាយម្សៅបាទគឺប្រើប្រាស់ជាមួយនឹងខ្នាតសេរីនឹងបានបាទហើយយើងកាច់ម្ដងទៀតបាទបងប្អូនយើងកាច់ត្រឹមហ្នឹងគឺវានឹងផ្អាកដំណើរការដល់ពេលយើងកាច់ទៅម្ដងទៀតវានឹងវិលទៅស្ដាំវិញទៀតហើយបាទគឺវាលាយបានសពល្អណាបងប្អូនបាទគឺវាលាយបានសពល្អសម្រាប់បងប្អូនដែលមានតម្រូវការបងប្អូនអាចកំងទិញបានបាទខ្ញុំគឺមានគ្រប់គ្រងជូនណាមានជូនថ្លៃបងប្អូនគ្រប់25ខេត្តក្រុងកំដងបាទបងប្អូនដែលនៅតាមខេត្តបងប្អូនក៏អាចកំងទិញបានដូចគ្នាបាទខ្ញុំធ្វើការរៀបចំផ្ញើជូនពុកម៉ែបងប្អូនគ្រប់25ខេត្តក្រុងតំដងសម្រាប់បងប្អូនដែលនៅតាមខេត្តបងប្អូនកំងទិញណាបាទសម្រាប់បងប្អូននៅភ្នំពេញបងប្អូនចង់មកដល់ទីតាំងផ្ទាល់ក៏បានណាសម្រាប់ទីតាំងអូនគឺនៅខាងភ្នំពេញច្បារអំពៅណាបាទច្បារអំពៅភ្នំពេញណាបាទជាប់នឹងផ្លូវជាតិលេខ1តំដងបាទចេញពីផ្លូវជាតិលេខ1មកប្រហែលជា300ទៅ300ម៉ែត្រណាបងប្អូនជាស្រ័យ300ម៉ែត្របាទអញ្ចឹងពេលដែលយើងក្លុកសពហើយណាបងប្អូនពេលដែលយើងលីសពហើយបងប្អូនចង់ចាក់វាចេញណាបងប្អូនអាចដកកន្លែងនេះមកណាបាទបងប្អូនអាចដកនេះមកបាទបងប្អូនដកកន្លែងនេះមកបងប្អូនអាចកាត់មកបានហើយខ្ញុំកាត់មកក៏វានៅដំណើរការធម្មតាណាក្នុងក្នុងវាគឺវានៅដំណើរការធម្មតាណាហើយសម្រាប់បងប្អូនដែលចង់ចាក់ឲ្យចេញឲ្យល្អគឺវាដំណើរការធម្មតាទេសេរីនេះគឺយើងមិនបាច់ទៅកាច់តបពីសិនឬក៏ប្លុកពីសិនទេណាបងប្អូនបាទអញ្ចឹងសេរីមួយហ្នឹងគឺយើងប្រើប្រាស់ជាមួយនឹងប្រភេទ motor ណាប្រភេទ motor ប្រើប្រាស់ជាមួយនឹងភ្លើងអឺប្រើប្រាស់ជាមួយនឹងភ្លើង20ពាក់បាទអញ្ចឹងបងប្អូនមានភ្លើង20ពាក់បងប្អូនអាចប្រើប្រាស់បានហើយណាបាទអញ្ចឹងបងប្អូនអាចកម្មងបានបាទសម្រាប់បងប្អូនដែលចង់បានបងប្អូនអាចធ្វើការតាក់ទងតាមរយៈលេខទូរស័ព្ទដែលមាន3ប្រព័ន្ធណាបងប្អូនប្រព័ន្ធទី1 012 406 456បាទប្រព័ន្ធទី2 016 406 456បាទប្រព័ន្ធទី3 071 206 6789ណាបាទបងប្អូនអាច chat ចូល page ក៏បានបងប្អូនដែលស្វែងរកតាម YouTube បងប្អូនឃើញបងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទណាបងប្អូនបាទអរគុណច្រើនសម្រាប់បងប្អូនដែលកំងទិញជារីរីណាបាទអញ្ចឹងក៏មានតែពាក្យថាអរគុណសម្រាប់ពុកម៉ែបងប្អូនជួយគ្រប់គ្រងណាបាទអរគុណច្រើនណាស់ហេងសម្រាប់ឆ្នាំថ្មីបាទចូលឆ្នាំថ្មីខាងមុខនេះក៏ជូនពរហេងហេងទាំងអស់គ្នាបាទ។